បណ្ដាលក្រុមហ៊ុនអភិវឌ្ឍន៍អាគារ The Peak បានប្រកាសនៅក្នុងការផ្លាស់ប្ដូរអ្នកគ្រប់គ្រងថ្មីនៃគម្រោងផ្សារទំនើបនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅព្រឹកថ្ងៃទី25ខែធ្នូឆ្នាំ2020នេះក្រុមហ៊ុនអភិវឌ្ឍន៍អាគារ The Peak បានលើកឡើងថាក្រុមហ៊ុន Oak Legend និងក្រុមហ៊ុន Capital Land Retail បានព្រមព្រៀងបញ្ចប់សហការនៅក្នុងអំឡុងខែតុលាកន្លងទៅហើយក៏បានចុះអនុស្សរណៈយោគយល់គ្នាជាមួយនឹងក្រុមហ៊ុន Bluebell ដើម្បីគ្រប់គ្រងគម្រោងអភិវឌ្ឍន៍ផ្សារទំនើបនេះក្រុមហ៊ុនសម្ព័ន្ធ Bluebell Group ត្រូវបានគេសម្គាល់ថាជាក្រុមហ៊ុនឈានមុខគេមួយនៅក្នុងវិស័យអាជីវកម្មផ្សារទំនើបរយៈពេលជាង60ឆ្នាំមកហើយប្រពន្ធដដែលបានដឹកទីថាតាមរយៈការដាក់ឲ្យដំណើរការនៅផលិតផលម៉ាកប្រណិតប្រណិតជាលក្ខណៈសកល150ម៉ាកនិងស្របតាមរបៀបរស់នៅបែបស៊ីវិល័យនៅទូទាំងទ្វីបអាស៊ីទាំងក្នុងវិស័យអាជីវកម្មផ្សារទំនើបក្នុងស្រុកនិងវិស័យអាជីវកម្មផ្សារទំនើបដែលបម្រើការដល់ការធ្វើដំណើរនានានិងលើគ្រប់ប្រភេទផលិតផលផងដែរលោក Ashley Michael Wright នាយកប្រតិបត្តិនៃក្រុមហ៊ុន Bluebell Group បានលើកឡើងថាបណ្ដូលអាជីវកម្មស្នូលរបស់ខ្លួនក្នុងនាមជាអ្នកថែរក្សានិងប្រតិបត្តិគឺស្ថិតនៅលើការយកចិត្តទុកដាក់ស្គាល់ពីពេលវេលាទីកន្លែងវិធីសាស្ត្រនិងតម្រូវការរបស់អតិថិជនលោកបានបន្តថារួមជាមួយនឹងការទាញចូលនៅបណ្ដាម៉ាកផលិតផលចម្បងចម្បងជាលក្ខណៈសកលចូលមកក្នុងទ្វីបអាស៊ីនិងបបិសោតក្នុងការគ្រប់គ្រងម៉ាកទាំងនេះអស់រយៈពេលជាង6ទសវត្សរ៍កន្លងទៅលើផ្សារទំនើបចំនួន10ក្រុមហ៊ុនក៏មានមោទនភាពនៅក្នុងការសហការជាមួយនឹង Oakley Wallbridge នៅកម្ពុជាហើយរំពឹងយ៉ាងខ្លាំងដើម្បីផ្ដល់នៅផ្សារទំនើបថ្មីមួយនៅអាស៊ី